យុវជនយុវនារី2នាក់បញ្ចេញក្បាច់រាំយ៉ាងស្ទាត់ជំនាញស្រស់ស្អាតគ្មានទាស់កំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីអ្នកលេងបណ្ដាញសង្គម Facebook ពិតជារស់រវើកស្រស់គ្នាគ្មានទាស់សំបីបន្តិចសោះឡើយយុវជនយុវនារី2នាក់បង្ហាញក្បាច់រាំយ៉ាងស្ទាត់ជំនាញកំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងពេញបណ្ដាញសង្គម Facebook និងត្រូវបានគេចែករំលែកតតគ្នាប្រងព្រាតតួយ៉ាងកាលពីពេលថ្មីៗនេះវីដេអូបញ្ចេញក្បាច់រាំតាមចង្វាក់ភ្លេងត្រូវបានមហាជនអ្នកនិយមលេងបណ្ដាញសង្គមពោលពាក្យសរសើរគ្រប់គ្នាតែម្ដងក្រោយពីយុវជនយុវនារី2នាក់បានបង្ហាញនៅចង្វាក់រាំតាមបទភ្លេងចម្រៀងសំតឹកមួយផ្ទាល់យ៉ាងស្ទាត់ជំនាញនិងស៊ីនឹងចង្វាក់ភ្លេងគ្មានទាស់សោះឡើយបង្ហាញក្បាច់រាំពត់ពេនទាំងដៃទាំងជើងឡើងទន់ល្វត់ល្វន់តាមចង្វាក់ភ្លេងបូករួមទាំងការបញ្ចេញនូវកាយវិការទឹកមុខមើលមុខគ្នាចុះឡើងញញឹមញញែមទៀតនោះកាន់តែធ្វើឲ្យការបញ្ចេញក្បាច់រាំមួយនេះស្រស់ស្អាតខ្លាំងណាស់យ៉ាងណាក៏ដោយនេះជាការបង្ហាញនូវក្បាច់រាំបុរាណខ្មែរដែលជាមរតកសិល្បៈដែលដូនតាខ្មែរកាលពីជំនាន់មុនបានបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយអភិរក្សនិងថែរក្សាកុំឲ្យបាត់បង់និងជាការបង្ហាញនូវអ្វីដែលជារបស់ខ្មែរដែលបរទេសមិនអាចបន្លំបានឡើយវីដេអូនេះត្រូវបានមហាជនអ្នកនិយមលេខបណ្ដាញសង្គម Facebook ពោលពាក្យសរសើរគ្រប់គ្នាថាយុវជនយុវនារីទាំងពីរនាក់ខាងលើពិតជាមានទេពកោសល្យសិល្បៈក្នុងការបញ្ចេញនូវក្បាច់រាំបានយ៉ាងស្រស់ស្អាតនិងស្ទាត់ជំនាញគណៈក្បាច់រាំទម្រង់បែបនេះមិនមែនងាយស្រួលនៅក្នុងការរាំនោះទេពោលគឺសុទ្ធសឹងតែមានការបង្ហាត់បង្រៀនពីសំណាក់លោកគ្រូអ្នកគ្រូត្រឹមត្រូវតាមក្បួននិងចង្វាក់ច្បាស់លាស់ខ្ញុំអានស្រីណែតពីសារព័ត៌មាន Speed News និង Best TV សូម Like និង Subscribe Channel YouTube Best TV Cambodia